បាទសួស្តីបងប្អូនអ្នកគ្នាបាទនេះគឺជាមន់ស្រែបាទមន់បាទមន់ខ្មែររបស់យើងដែលជាប្រភេទពូជមន់ស្គួយបាទអានោះគឺមន់តាមស្រុកតាមភូមិយើងទេអានេះខ្ញុំទិញពូជគេបាទទិញខ្ញុំទិញមេ5ហើយនឹងឈ្មោល2ហើយអាមន់យើងធម្មតាចាំតាមស្រុកតាមភូមិអានេះគេហៅមន់សពៅអាហ្នឹងខ្ញុំទិញ4ក្បាលបាទ4ក្បាលបាទនេះឈ្មោលវាមួយទៀតអញ្ចឹងដោយសារខ្ញុំទៅតែចាប់ផ្ដើមចិញ្ចឹមទេអញ្ចឹងអានេះខ្ញុំទិញពូជគេមកឯងបងប្អូនបាទទាំងអស់វាមេចំនួន9ក្បាលហើយនឹងឈ្មោល2ក្បាលអញ្ចឹងវីដេអូខ្ញុំសូមធ្វើការថតតិចតិចទេដោយសារអត់ទាន់មាន update ដោយសារខ្ញុំទើបតែចាប់ផ្ដើមអញ្ចឹងមកនេះត្រង់ខ្ញុំខ្ញុំធ្វើការពាត់សំណាញ់ជុំវិញអញ្ចឹងបងប្អូនបាទហើយនៅកន្លែងឲ្យមន់វាដើរបាទមន់វាដើរចឹកចំណីចឹកអីហ្នឹងអាហ្នឹងគឺមានដើមឈើពេញហ្នឹងបាទមានដើមជ័យដើមស្វាយអញ្ចឹងទៅបាទនោះធុងសម្រាប់ឲ្យមន់ដេកខ្ញុំធ្វើបដោយ4ម៉ែត្រហើយនឹងទទឹង2ម៉ែត្រកន្លះអញ្ចឹងបើសិនជាលទ្ធផលទៅជាយ៉ាងណាគឺខ្ញុំនឹងធ្វើការ update បាទចេញជាវីដេអូបាទចែកជូនពុកម៉ែបងប្អូនទាំងគ្នាបន្តទៀតបាទអរគុណច្រើន។